ជាទូទៅក្នុងការសរសេរភាសាអង់គ្លេសក្រៅពីការយើងដឹងពីក្បួនច្បាប់ឬមួយក៏វិធាននៅក្នុងការសរសេរជាមួយនឹងការយល់ដឹងពីវេយ្យាករណ៍មួយចំនួនក៏យើងត្រូវតែដឹងពីប្រភេទនៃប្រយោគនៅក្នុងភាសាអង់គ្លេសដើម្បីយើងដឹងថាមានប្រយោគប្រភេទណាខ្លះហើយយើងទៅសេប្រយោគទាំងនោះធ្វើយ៉ាងម៉េចឲ្យត្រូវអញ្ចឹងក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញបងប្អូនពីទម្រង់ឬមួយក៏ប្រភេទនៃប្រយោគមួយចំនួនក្នុងភាសាអង់គ្លេសមុននឹងយើងអាចយល់ពីប្រភេទនៃប្រយោគនៅក្នុងភាសាអង់គ្លេសបានដំបូងឡើយខ្ញុំសូមបង្ហាញបងប្អូនពី clauses ជាមុនសិនដោយសារ clause នេះឯងគឺជាបង្គំគឺជាផ្នែករបស់ប្រយោគក្នុងភាសាអង់គ្លេសពេលដែលយើងផ្គុំ clause ចូលគ្នាយើងអាចសរសេរទៅជាប្រយោគបានអញ្ចឹងបានខ្ញុំសរសេរជានិយមន័យថា clauses are the building blocks of sentences បើយើងនិយាយពី building block បងប្អូនហើយจะធ្លាប់លេងឧបករណ៍សង់ផ្ទះមួយចំនួនហើយក្នុងន័យនេះក៏ដូចគ្នាដែរពេលដែលយើងបង្គុំឬមួយក៏ផ្គុំ clause ចូលគ្នាគឺទៅជាប្រយោគបាទហើយ clause នេះបើយើងនិយាយជានិយមន័យចំគឺ a clause is a group of words បានន័យថាជាបណ្ដុំពាក្យដែលយ៉ាងតិចត្រូវមានប្រធានមួយជាមួយនឹងកិរិយាសព្ទមួយត្រូវមាន subject ជាមួយនឹង verb នៅក្នុងនឹងមួយឧទាហរណ៍ archaeology is a subject អញ្ចឹងបើយើងមើលមកក្នុងនេះ archaeology នេះគឺជាប្រធានហើយ is នេះគឺជាកិរិយាសព្ទឬមួយក៏ be verb នៅក្នុងនេះឯងឬមួយក៏ verb to be អញ្ចឹងបើយើងមើលមកក្នុង clause នេះគឺវាមានប្រធានជាមួយនឹងកិរិយាសព្ទដែលស្របទៅនឹងនិយមន័យដែលខ្ញុំបានបង្ហាញមួយទៀត because pollution causes problems អញ្ចឹងបើយើងមើលមកក្នុងនេះប្រធានគឺ pollution ឬមួយក៏ការបំពុលបរិស្ថានហើយកិរិយាសព្ទគឺ cause ឬមួយក៏ causes នេះឯងដោយសារ pollution គឺជាប្រធានដែលត្រូវការកិរិយាសព្ទគឺជាប្រធានដែលត្រូវការ singular verb ឬមួយក៏កិរិយាសព្ទដែលយើងត្រូវថែម s ពីក្រោយនេះឯងបាទអញ្ចឹងបើយើងមើលមកបន្តទៀតខ្ញុំនឹងបង្ហាញបងប្អូនពីប្រភេទនៃ clauses ក្នុងភាសាអង់គ្លេសដែលយើងតែងតែប្រើនៅពេលដែលយើងនិយាយពីទម្រង់នៃប្រយោគឬមួយក៏ប្រភេទនៃប្រយោគក្នុងភាសាអង់គ្លេសទី1គឺ independent clauses តើអ្វីទៅជា independent clause បាទបើយើងមើលមកអត្ថន័យដែលខ្ញុំបានបង្ហាញ independent clause តែងតែមាន subject ហើយនៅក្នុងនឹង independent clause នឹងឯងគឺបង្ហាញឬមួយក៏មានន័យគ្រប់គ្រាន់ដែលអាចឈរខ្លួនឯងជាប្រយោគបាទអញ្ចឹងបើយើងមើលមកឧទាហរណ៍ the moon appeared អញ្ចឹងបើយើងមើលមកក្នុងឧទាហរណ៍នេះយើងអានមកភ្លាមយើងដឹងថា clause នេះគឺវាអាចឈរខ្លួនឯងបានដោយសារវាមានន័យគ្រប់គ្រាន់ពេលដែលយើងអានទៅគឺយើងយល់ហើយអញ្ចឹងវាមាន subject ដែលជា the moon នេះឯងហើយ verb ដែលជា appear នេះហើយខ្ញុំសរសេរក្នុងនេះគឺជាទម្រង់ past simple មួយទៀត water evaporates quickly in warm climate អញ្ចឹងបើយើង in warm climate zones អញ្ចឹងបើយើងមើលមកក្នុងនេះ clause នេះគឺជា independent clause ហើយវាមានន័យគ្រប់គ្រាន់យើងអាចអានទៅយល់ហើយវាមាន subject ប្រធានដែលជា water ដែលជាទឹកនេះហើយ verbs គឺ evaporate នៅក្នុងនេះឯងហើយយើងអាចប្រើ complement ដើម្បីបញ្ចូលន័យបន្ថែមទៅក្នុងប្រយោគដើម្បីឲ្យអ្នកអានគាត់កាន់តែយល់បាទអញ្ចឹងយើងចប់ independent clause អញ្ចឹងបើយើងមើលទៅខាងនោះគឺជា dependent clause dependent clause ខុសពី independent clause ដោយសារអីដោយសារ dependent clause នេះតែងតែចាប់ផ្ដើមដោយ subordinator ឧទាហរណ៍ when while if that who ហើយបើយើងមើលមកទៀតផ្ទុយពី independent clause dependent clause នេះវាមិនអាចឈរដោយខ្លួនឯងទេអញ្ចឹងបើសិនជាវាមិនអាចឈរដោយខ្លួនឯងជាបើវាមិនអាចមានន័យគ្រប់គ្រាន់វាមិនអាចឈរដោយខ្លួនឯងបានគឺវាមិនមែនជាប្រយោគទេបាទឧទាហរណ៍ which happened in 2008 យើងមើលមកគឺ clause នេះអត់មានន័យគ្រប់គ្រាន់ទេអញ្ចឹងវាមិនមែនជាប្រយោគទេហើយវាចាប់ផ្ដើមដោយ subordinator which whose mom is a doctor ក្នុងនេះក៏ដូចគ្នាដែរវាចាប់ផ្ដើមដោយ subordinator whose ហើយវាអត់មានន័យគ្រប់គ្រាន់ទេបាទអញ្ចឹងយើងចប់ clause ទាំងពីរដែលខ្ញុំបានបង្ហាញនេះអញ្ចឹងយើងចូលទៅប្រភេទ sentence នៅក្នុងភាសាអង់គ្លេសបើយើងនិយាយពីនិយមន័យនៃប្រយោគនៅក្នុងភាសាអង់គ្លេសប្រយោគគឺជាបណ្ដុំពាក្យហើយយើងប្រើប្រយោគនេះឯងដើម្បីទំនាក់ទំនងពីគំនិតដែលយើងបញ្ចេញទៅឲ្យអ្នកអានអត្ថបទរបស់យើងឬមួយក៏អ្នកដែលនិយាយជាមួយយើងផ្ទាល់ហើយជាទូទៅនៅក្នុងភាសាអង់គ្លេសមានប្រយោគចំនួន4ទី1គឺ simple sentences ទី2គឺ compound sentences ទី3គឺ complex sentences ហើយទី4គឺ compound complex sentences អញ្ចឹងក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញបងប្អូនពីប្រភេទប្រយោគចំនួន2គឺ simple sentences ជាមួយនឹង compound sentences តើអ្វីទៅជា simple sentence
បើយើងនិយាយមែនតើទៅ simple sentence នេះគឺជា independent clause តែមួយគត់នៅក្នុងហ្នឹងគឺអាចទៅជា simple sentence បានណាឧទាហរណ៍ he has breakfast at 8 am អញ្ចឹងបើយើងមើលមកក្នុងនេះមាន subject ដែលជាពាក្យ he នេះឯងដែលជាប្រធាន he មាន verb ដែលក្នុងនេះឯងគឺជាពាក្យ has បាទអញ្ចឹងវាអាចឈរជាប្រធានអាចឈរជាប្រយោគហើយទេមិនបាច់ថែមអីទៀតទេបាទបើយើងមើលមកឧទាហរណ៍ទី2 he has lunch at 11 am and goes to school at 1 pm ខុសគ្នាពីប្រយោគខាងលើនេះគឺជា simple sentence ដូចគ្នាក៏ប៉ុន្តែក្នុងនេះគឺមានប្រធានតែជាពាក្យ he ហើយមាន verb ចំនួន2បានន័យថា has នេះមួយហើយ goes នោះមួយអញ្ចឹងបើយើងមើលមកក្នុងនេះគឺអាចមាន verb លើសពីមួយនៅក្នុង simple sentence simple sentence ទី3ដែលខ្ញុំចង់បង្ហាញ Bopa and Malice អញ្ចឹងបើយើងមើលមកក្នុងនេះ Bopa ក៏ជាប្រធាន Malice ក៏ជាប្រធានអញ្ចឹងយើងមានប្រធាន2បើយើងបដូរទៅជាប្រធានដូចជា IVU day អញ្ចឹង Bopa ហើយ Malice នេះទៅជា day ហើយបាទហើយក្នុងនេះគឺមានកិរិយាសព្ទ2ដូចគ្នា do not wake up ជាមួយនឹង do not go នៅក្នុងនេះខ្ញុំប្រើជាទម្រង់បដិសេធនៅក្នុងកាល present simple អញ្ចឹងបើយើងប្រើពាក្យ do not នៅពីខាងមុខកិរិយាសព្ទបាទអញ្ចឹងខ្ញុំនឹងបង្ហាញបងប្អូនពីទម្រង់នៃប្រយោគមួយទៀតគឺ compound sentences ជាទូទៅ compound sentences ផ្គុំដោយ independent clause ចំនួន2បញ្ចូលគ្នាឬក៏ច្រើនជាងនឹងហើយមានវិធី3ដែលបងប្អូនអាចសរសេរ compound sentences ឬមួយក៏ compound sentence ក្នុងភាសាអង់គ្លេសបានទី1គឺយើងប្រើជាមួយនឹង coordinator ឧទាហរណ៍ដូចជាពាក្យ and but so អញ្ចឹងទៅហើយក្នុងនេះខ្ញុំប្រើ so ដែលជា coordinator ហើយមុននឹងយើងទៅសេភ្ជាប់ independent clause ពីរនេះចូលគ្នាគឺយើងដាក់ comma មុន coordinator អញ្ចឹងសូមមើលប្រយោគនេះទាំងអស់គ្នា rice grow better in warm temperature ដាក់ comma មួយក្បៀសមួយបឹបយើងដាក់ចូល independent clause យើងដាក់ coordinator ដើម្បីភ្ជាប់ជាមួយនឹង independent clause មួយទៀត warm climate countries can grow rice with satisfying results បាទអញ្ចឹងគឺភ្ជាប់ independent clause ពីរចូលគ្នាដោយប្រើ coordinator so ទី2គឺយើងប្រើ conjunctive adverb ទីហោដូចជាពាក្យ therefore ខុសពី coordinator មុននឹងយើងប្រើ conjunctive adverb នៅពាក្យកណ្ដាល sentence ដើម្បីភ្ជាប់independent clause ឬមួយក៏ independent clauses ចំនួន2យើងចាប់ផ្ដើមដោយ semicolon នៅក្នុងនោះឯងរួចយើងដាក់ conjunctive adverb ហើយយើងមាន comma បន្ទាប់ពី conjunctive adverb នឹងឯងហើយប្រយោគពីរនេះគឺដូចគ្នាទេក៏គ្រាន់តែវិធីដែលខ្ញុំប្រើប្រាស់ដើម្បីទៅសេវាជា compound sentence ហ្នឹងគឺវាខុសគ្នាទី3ប្រយោគដដែលក៏ប៉ុន្តែយើងប្រើវិធីផ្សេងគឺយើងដាក់ semicolon នៅដើម្បីភ្ជាប់ independent clauses ចំនួន2បានន័យថាយើងភ្ជាប់ independent clause ទី1ទៅនឹង independent clause ទី2អញ្ចឹងយើងអត់បាច់ប្រើ coordinator យើងអត់បាច់ប្រើ conjunctive adverb គឺយើងដាក់ semicolon នៅកន្លែងកណ្ដាលនេះតែម្ដងបានន័យថាយើងភ្ជាប់ independent clause ទី1ទៅនឹង independent clause ទី2បាទអញ្ចឹងអរគុណបងប្អូនច្រើនដែលបានចំណាយពេលដ៏មានតម្លៃមកមើលវីដេអូដែលខ្ញុំបង្ហាញពីប្រភេទនៃប្រយោគនៅក្នុងភាសាអង់គ្លេសតាំងពីដើមរហូតដល់ចប់យើងនឹងជួបគ្នានៅវីដេអូក្រោយដែលខ្ញុំនឹងបង្ហាញពីប្រភេទប្រយោគចំនួន2ទៀតនៅក្នុងភាសាអង់គ្លេសបាទសូមអរគុណសូមជម្រាបលា